Ok, សូមស្វាគមន៍មកកាន់ Channel ស្មី Printing បាទថ្ងៃហ្នឹងមានវីដេអូថ្មីមួយឆ្លើយតបទៅកាន់ comment របស់បងប្រុសនេះគាត់បាន comment សួរពីមូលហេតុនៃការ print ជាមួយនឹងម៉ាស៊ីន Canon 6830អញ្ចឹងដំណោះស្រាយវាអត់មានអីច្រើនទេបងអាចមកពីបញ្ហា setting ឬក៏បញ្ហាទឹកថ្នាំវាដាច់ទឹកថ្នាំអញ្ចឹងតោះយើងមុននឹងធ្វើការចូលទៅកាន់វីដេអូខ្លឹមសាររបស់យើងកុំភ្លេចជួយចុច like និង share ក៏ subscribe នឹង channel របស់ខ្ញុំម្នាក់មួយផងបាទអរគុណតោះឥឡូវយើងចាប់ផ្ដើមទៅធ្វើការកំណត់នៅក្នុងការ print របស់គ្នាអូខេឥឡូវយើងបើកកម្មវិធី Photoshop មកឥឡូវខ្ញុំបានទាញរូបដាក់រួចស្រេចហើយទៅមកទៀតយើងធ្វើការចុច print ហើយម៉ាស៊ីនដែលខ្ញុំប្រើនេះគឺ Canon 6530ទៅមកទៀតយើងធ្វើការកំណត់ setting យក photo print នឹងមកហើយកន្លែងហ្នឹងខ្ញុំដាក់តេស្តជាមួយនឹងຂະຫນາດ 10-15 ហើយនៅកន្លែងប្រភេទរូបថតខ្ញុំយកជាกระดาษ matte paper អញ្ចឹងយកជា matte paper អូខេ matte paper ហើយកន្លែងហ្នឹងខ្ញុំដាក់ high ខ្ញុំដាក់ standard ក៏បានដែរ standard វាអត់សូវច្អកដាក់ high យើងកាន់តែច្អកអញ្ចឹងការកំណត់របស់ខ្ញុំមានតែប៉ុណ្្នឹងឯងហើយយើង print test មើលទៅហើយយើងទៅ normal check វាផងតើវាទឹកថ្នាំវាពេញឬក៏អត់វាដំណើរការបាន smooth ឬអត់ទៅមកទៀតយើងនឹងធ្វើការ print រួចហើយយើងទៅមើលលើការ print ផ្ទាល់ជាមួយនឹងម៉ាស៊ីននឹងម្ដងឥឡូវវាចេញមកហើយបញ្ជាក់ថារូបហ្នឹងវាអត់ខុសគ្នាប៉ុន្មានពីនៅក្នុងកុំព្យូទ័រទេវា color នៅពេលយើងដាក់ high ទៅវារៀងច្អកបន្តិចបើយើងដាក់ standard ធម្មតាវាចេញមកភ្លឺស្អាតល្អហើយវាកំពុងដំណើរការនៅពេលយើងដាក់ high វារៀងយឺតបន្តិចប៉ុន្តែបញ្ជាក់ឥឡូវខ្ញុំអត់ដែល print ជាមួយ Canon ទេខ្ញុំ print តែជាមួយ option ព្រោះអី option យើងអាចដាក់ទឹកថ្នាំខាប់បានយើងទុករូបថតបានយូរយើងធ្វើរូបថតកាតរូបថតអីប្រឌិតរូបអីយើងប្រើទឹកថ្នាំខាប់ទៅទុកបានយូរបើមួយទឹកថ្នាំធម្មតាយើងទុកអត់បានយូរទេព្រោះអីវាឆាប់ហើពើពេកបើទឹកថ្នាំស៊ីនតើយើងអត់បើយើងប្រើទឹកថ្នាំស៊ីន option ប្រើទឹកថ្នាំស៊ីនតើយើងអត់វាគុណភាពរូបថតវាឆាប់ហើពណ៌ពេកអញ្ចឹងរូបថតឥឡូវពេលយើងថតឆាប់ហើពណ៌ក៏គេមិនសូវមកថតកន្លែងយើងដែរវាគុណផលវិបាកគុណបំបត្តិវាកន្លែងហ្នឹងឯងអូខេឥឡូវរូបចេញមកហើយយើងមើលទៅវាអាចទួយកបានវាមិនខ្មៅទេវាដូចតែរូបនៅក្នុង monitor ហ្នឹងឯងពេលខ្លះ monitor ដែលយើងប្រើហ្នឹងវាបញ្ចេញពណ៌អត់ត្រូវជាមួយនឹងអ្វីដែលយើងចង់បានតែពេលអញ្ចឹងយើងបញ្ចេញមករូបនៅលើនៅពេលដែលយើងបញ្ចេញវាផ្សេងហើយរូបនៅក្នុង monitor វាផ្សេងអញ្ចឹងពេលខ្លះមកពី monitor ដែរមកពី monitor យើងបែងចែកពណ៌អត់ត្រូវអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងឯងបើសិនជាមានចម្ងល់អាចឆាតសួរខាងក្រោមបាន comment សួរខាងក្រោមខ្ញុំនឹងបកស្រាយឲ្យកាន់តែម៉ាត់ហ្នឹងឬក៏ឆាតមក Facebook ខ្ញុំមកចាំបើមានបញ្ហាអីចាំខ្ញុំជួយផ្ដល់ជាយោបល់ខ្លះជាបទពិសោធន៍តិចតួចដែលខ្ញុំធ្លាប់ឆ្លងកាត់វីដេអូមានប៉ុណ្្នឹងទេអរគុណច្រើនកុំភ្លេចជួយ subscribe ម្នាក់មួយផង like share ផងអរគុណច្រើនបាយ